ប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លែកៗនៅជំនាញពិភពលោករបស់ត្រតូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ដែលជាមួយនឹងវីដេអូផ្លែកៗមួយដំបូងនេះគឺតាក់ទងទៅនឹងបរិសឥណ្ឌាបានជាប់នៅលើផ្លូវរថភ្លើងដែលត្រូវបានសង្គ្រោះដោយក្រុមមន្ត្រីប៉ូលីសអ្នកធ្វើដំណើរម្នាក់ត្រូវបានប៉ូលីសជួយសង្គ្រោះបន្ទាប់ពីរូបគេបានជាប់នៅក្នុងរថភ្លើងដែលកំពុងធ្វើដំណើរនៅលើផ្លូវអ្នកធ្វើដំណើរបានរអិលនៅពេលដែលគេព្យាយាមជិះរថភ្លើងលឿនមន្ត្រីប៉ូលីសបានលើកគាត់ឡើងហើយរុញគាត់ចូលទៅក្នុងរថភ្លើងវិញប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានៅវីដេអូផ្លាក់ផ្លាយទី2ជាបន្តគឺតកតងទៅនឹងពិធីជប់លៀងនៅលើតុកវែងប្រវែង 3.5 គីឡូម៉ែត្រនៅក្នុងប្រទេសចិនភ្ញៀវទេសចរប្រមាណ 20,000 នាក់បានចូលរួមនៅក្នុងពិធីជប់លៀងប្រចាំឆ្នាំដែលមានការពិសារអាហារនៅលើតុកវែងឆ្ងាយមានប្រវែង 3.5 គីឡូម៉ែត្រនៅទីក្រុងដានសាយភាគនិរតីប្រទេសចិនពិធីជប់លៀងនៅលើតុកវែងរបស់ប្រទេសចិនបានធ្វើជាប្រវត្តិសាស្ត្រអស់រយៈពេល 1,000 ឆ្នាំមកហើយនៅក្នុងសហគមន៍ជនជាតិដាមៀវនំប៉័ងត្រូវបានគេធ្វើឡើងមានរូបសន្តានវែងដូចជារូបរាងទឹកទន្លេហូរចេញពីភ្នំការដឹកជញ្ជូនអ្នកដំណើរបានឈានទៅដល់ចំណុចកំពូលនៅក្នុងប្រទេសដាណាសាខណៈដែលអ្នកចូលរួមប្រមាណ 2,430 នាក់បាននាំគ្នាទៅចូលរួមពិធីជប់លៀងប្រិយមិត្តទូទាំងស្នេហាជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានៅវីដេអូផ្លាក់ៗទី3ជាបន្តគឺតកតងទៅនឹងស្ថានីយ៍ផ្លូវក្រំដីប្រវែងដល់វែងបំផុតរបស់អាស៊ីនឹងចាប់ផ្ដើមបើកដំណើរការនៅក្នុងពេលឆាប់ៗខាងមុខនេះស្ថានីយ៍ផ្លូវរថភ្លើងប្រវែងវែងបំផុតរបស់អាស៊ីនឹងបានដំណើរការឲ្យប្រើប្រាស់នៅក្នុងពេលឆាប់ៗខាងមុខនេះនៅទីក្រុងសែនសែនប្រទេសចិនដែលជាការសាងសង់ឡើងដ៏សំខាន់មួយនៃស្ថានីយ៍រថភ្លើងក្រំដីរបស់មហាវិថីសុងយ៉ុងស្ទ្រីតស្ថានីយ៍រថភ្លើងមានប្រវែង710ម៉ែត្របណ្ដោយ 20.2 ម៉ែត្រនិងទទឹង24ម៉ែត្រវិស្វករបានសន្និដ្ឋានថានឹងអាចដឹកអ្នកដំណើរបានចំនួន 270,000 នៅក្នុងមួយថ្ងៃហើយគេក្រុងនឹងបើកបម្រើសេវាសាធារណៈនៅត្រឹមខែមិថុនាឆ្នាំ2020ខាងមុខនេះ